នៅព្រឹកថ្ងៃទី18ខែកក្កដាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចុះធ្វើទស្សនកិច្ចនៅពិនិត្យមើលសង្វាក់ផលិតកម្មនៃរោងចក្រកាត់ដេរសម្លៀកបំពាក់របស់ក្រុមហ៊ុន Thompson Mid Garment Inn ជាក្រុមហ៊ុនរបស់ប្រទេសចិនដែលស្ថិតនៅផ្លូវជាតិលេខ4ភូមិត្រពាំងទួលសង្កាត់កំបូលខណ្ឌពោធិ៍សាន់ជ័យរាជធានីភ្នំពេញវត្តមាននៃការអញ្ជើញដល់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីត្រូវបានការធ្វើគារវកិច្ចស្វាគមន៍យ៉ាងសិស្សនារយៈតៈបំផុតពីសំណាក់ដឹកនាំបុគ្គលិកកម្មករកម្មការនីក្រុមហ៊ុន Thompson Mid Garment Inn ជាច្រើនរូបបាទទោះបីជាមិនអាចធ្វើវេទិកាសំណេះសំណាលជាមួយគណៈកម្មការកម្មការនីដោយពេលកន្លងទៅព្រោះពេលនេះស្ថិតក្នុងពេលយុទ្ធនាការឃោសនារដ្ឋសម្លេងឆ្នោតនោះក្តីតែក្តីនឹករលឹករបស់សម្តេចតេជោនាយករដ្ឋមន្ត្រីចំពោះគណៈកម្មការកម្មការនីនៅតែបន្តកើតមានទូយ៉ាងដូចជាថ្ងៃនេះជាសកម្មភាពស្រាប់សម្តេចតេជោនាយករដ្ឋមន្ត្រីបានចំណាយពេលវេលាប្រមាណ3ម៉ោងអញ្ជើញចុះដោយផ្ទាល់ដើម្បីពិនិត្យពីស្ថានភាពពិតប្រាកដរបស់គណៈកម្មការកម្មការនីដែលបំពេញភារកិច្ចការងារប្រចាំថ្ងៃរបស់ខ្លួននិងម្យ៉ាងវិញទៀតគឺដើម្បីជាការជំរុញលើកទឹកចិត្តដល់គណៈកម្មការកម្មការនីចូលរួមអនុវត្តឲ្យកាន់តែសកម្មខ្លាំងក្លាថែមទៀតនៅគោលនយោបាយជាតិឧស្សាហកម្ម 2015-2025 ឲ្យកាន់តែទទួលបាននូវភាពជោគជ័យពិសេសការប្រកួតប្រជែងខ្ពស់ជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់និងអន្តរជាតិសូមបញ្ជាក់ថាតាមរយៈគោលនយោបាយជុំវិញវិស័យឧស្សាហកម្មសម្តេចតេជោនាយករដ្ឋមន្ត្រីបានសម្រេចដាក់ដំណើរចុះជួបសំណេះសំណាលជាមួយគណៈកម្មការកម្មការនីទាំងក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តចាប់តាំងពីថ្ងៃទី20ខែសីហាឆ្នាំ2017ក្នុងនោះសម្តេចតេជោបានអញ្ជើញចុះជួបសំណេះសំណាលដោយផ្ទាល់ជាមួយគណៈកម្មការកម្មការនីចំនួន49លើករួចមកហើយដែលមានគណៈកម្មការកម្មការនីសរុប770,000នាក់សម្រាប់អាណត្តិទី6ខាងមុខប្រសិនបើសម្តេចតេជោជាប់ជានាយករដ្ឋមន្ត្រីសម្តេចនៅតែបន្តយកចិត្តទុកដាក់ជំរុញវិស័យឧស្សាហកម្មនិងជំរុញលើកកម្ពស់ជីវភាពរបស់គណៈកម្មការកម្មការនីទាំងអស់ឲ្យទទួលបាននូវអត្ថប្រយោជន៍ដ៏គង់ខ្ពស់ថែមទៀតពិសេសសម្តេចតេជោនឹងបន្តយកចិត្តទុកដាក់ខ្ពស់ចំពោះជីវភាពរបស់គណៈកម្មការកម្មការនីក៏ដូចជាបុគ្គលិកក្រុមហ៊ុនឯកជននានាដែលបន្តជំរុញឲ្យមានការដំឡើងប្រាក់ឈ្នួលឲ្យបានខ្ពស់និងកំណត់ឲ្យមានការបើកប្រាក់ឈ្នួលនេះធ្វើឡើងរយៈពេល2សប្តាហ៍ម្ដងសម្តេចតេជោបានថ្លែងយ៉ាងដូចនេះថារដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដែលមានរੂសម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដេចនឹងជំរុញកែលម្អថែមទៀតនៅការបើកប្រាក់ឈ្នួលការងារប្រចាំជូនគណៈកម្មការនយោបាយចិត្តដោយរៀបចំឲ្យបើកក្នុងរយៈពេល2សប្តាហ៍ម្ដង
ដូចនៅតាមបណ្ដាប្រទេសជាលើមួយចំនួននៅក្នុងតំបន់ចាប់ពីឆ្នាំ2019តទៅដើម្បីធានាឲ្យកម្មករនិយោជិតយើងទាំងអស់គ្នាទទួលបាននូវប្រាក់ឈ្នួលពលកម្មដែលនៅបន្តបង្កើនឡើងជាបន្តបន្ទាប់ក្នុងកម្រិតសមរម្យផងហើយបើកប្រាក់ឈ្នួលពលកម្មនេះជាប្រចាំដោយទៀងទាត់និងទាន់ពេលវេលាសម្រាប់បម្រើសេចក្តីត្រូវការក្នុងការផ្គត់ផ្គង់ជីវភាពរបស់ខ្លួនសូមបញ្ជាក់ដែរថារោងចក្រ Top Summit Garment Inn ត្រូវសាងសង់ឡើងលើទំហំផ្ទៃដីជាង 50,000 ម៉ែត្រការ៉េដែលមានអាគារផលិតកម្មចំនួន2ឃ្លាំងចំនួន3អាហារដ្ឋាន2កន្លែងដែលបានចាត់ដំណើរការកាលពីចុងឆ្នាំ2012តាមប្របាយការណ៍បញ្ជាក់ថារោងចក្រនេះមានកម្មករនិយោជិតចំនួនសរុប 3,872 នាក់ក្នុងនោះនារីមានចំនួន 3,563 នាក់បច្ចុប្បន្នរោងចក្រនេះកំពុងធ្វើសកម្មភាពផលិតសម្ភារបំពាក់សម្រាប់នាំចេញទៅកាន់ទីផ្សារអឺរ៉ុបនិងសហរដ្ឋអាមេរិកលោកចៅយ៉ាលីងជនជាតិតៃវ៉ាន់ម្ចាស់រោងចក្រ Top Summit Garment Inn បានឲ្យដឹងថារោងចក្របានចំណាយលើប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗដល់កម្មករនិយោជិតទាំងអស់សរុបជាង$1,000,000អាមេរិកក្នុងមួយខែលោកនាយកក្រុមហ៊ុនបញ្ជាក់បន្ថែមថាប្រាក់ឈ្នួលអបបរមារបស់កម្មករគឺទទួលបាន$170និងបន្តឡើងប្រាក់ឈ្នួលជារៀងរាល់ឆ្នាំក្នុងមួយឆ្នាំ$1មានប្រាក់សហុយធ្វើដំណើរ$7ដាក់បញ្ចូលក្នុងប្រាក់ឈ្នួលអបបរមាដើម្បីកាត់នីប្រាក់ការងារបន្ថែមម៉ោងព្រមទាំងមានប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន$10និងប្រាក់អតីតភាពការងារចាប់ពី$2ដល់$12ក្រៅពីអត្ថប្រយោជន៍ដែលកំណត់ដោយច្បាប់រោងចក្រក្រុមហ៊ុនក៏មានផ្ដល់បន្ថែមដូចជាប្រាក់ថ្លៃសម្រាប់ថ្នាក់តម្រង់ជួរពេលញ៉ាំអាហារ$12ក្នុងមួយខែឧបត្ថម្ភអាហារមួយពេលដែលឥតគិតថ្លៃប្រាក់ថ្លៃមើលថែទារកនិងទឹកដោះគោ$20សម្រាប់កូនមួយរយៈពេល36ខែប្រាក់លើកទឹកចិត្តធ្វើដំណើរទៅបំបើកកូន $10ក្នុងមួយខែសម្រាប់តែអ្នកត្រឡប់ពីសម្រាប់កូនវិញក្នុង12ខែដំបូងដល់ប្រាក់បំណាច់ 5% រៀងរាល់បុណ្យភ្ជុំបិណ្ឌនិងប្រាក់រង្វាន់ការងារល្អម្នាក់យ៉ាងតិច$5រហូតដល់$20ក្នុងមួយខែកម្ពុជាមានមោទនភាពណាស់ក្រោមការដឹកនាំរបស់រដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្លៀសវៃជំរុញនិងបង្កើតឲ្យមានរោងចក្រសន្តិសុខនៅតាមបណ្ដារាជធានីខេត្តក្រុងទូទាំងប្រទេសដែលនេះជាការបញ្ជាក់ពីការរីកចម្រើនឥតឈប់ឈររបស់ព្រះរាជាណាចក្រកម្ពុជាក៏ដូចជាការបំពេញតម្រូវការរបស់អ្នកប្រើប្រាស់និងជាការផ្ដល់ការងារដល់ប្រជាពលរដ្ឋផងបន្ទាប់ពីបានចំណាយពេលប្រមាណ2ម៉ោងក្នុងការជួបប្រស្រ័យដោយផ្ទាល់ជាមួយគណៈកម្មការកម្មការនីសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញមានប្រសាសន៍ទៅកាន់គណៈកម្មការកម្មការនីក្រុមហ៊ុន Top Summit Garment Inn ក្នុងខ្លឹមសារដូចតទៅហើយនេះពូពិតជាមានការរីករាយដែលបានមកពិនិត្យមើលកិច្ចការរបស់ពូពូគួរធ្វើហើយ
ពូសូមអភ័យទោសដោយសារតែដំណាក់កាលនេះជាដំណាក់កាលនៃការឃោសនាបោះឆ្នោតដូច្នេះគេមិនអនុញ្ញាតឲ្យពូផ្ដល់នៅជំនួយណាមួយសម្រាប់ធ្វើខ្លួននោះទេបើសិនបើពូផ្ដល់ពូនឹងបាត់បង់សិទ្ធិនៅក្នុងការគេអាចចាប់ផាកពីនៃចំពោះពូតែម្ដងដូច្នេះសូមអធិស្ឋានថ្ងៃនេះពូមិនមានអ្វីដើម្បីផ្ដល់ជូនគួយទេក៏ប៉ុន្តែក្រាន់តែជម្រាបជូនគួយទី1ពូបានសុំពីតកែរោងចក្រគឺអនុញ្ញាតឲ្យគួយគួយបានឈប់សម្រាកក្រោយពេលបាយនេះទៅគួយគួយអាចត្រឡប់ទៅផ្ទះដោយមានប្រាក់បៀវត្សពេញលេញសូមអរគុណចំពោះលោកស្រីតកែក៏ដូចជាលោកអនុប្រធាននៃរោងចក្រអនុប្រធានរោងចក្រដែលផ្ដល់ឱកាសឲ្យគួយគួយកម្មករកម្មការនេះបានជួបសម្រាប់នៅពេលល្ងាចនេះដែលមានប្រាក់បៀវត្សពេញលេញហើយមួយទៀតពូចង់ជម្រាបជូនគួយគួយថាតើទាំងអស់គ្នាបានប្រំព្រៀងទៅបោះឆ្នោតហើយនៅហើយបោះឲ្យលេខប្រមាណអូខេណាបើចង់រក្សានៅសន្តិភាពរក្សានៅការងារនិងប្រាក់ចំណូលនិងត្រៀមឡើងប្រាក់ចំប្រាក់បៀវត្សនៅឆ្នាំក្រោយទៀតការបោះឆ្នោតឲ្យលេខ20គឺជាការចាំបាច់ណាស់យល់ទេហើយមួយទៀតតើគួយគួយចង់បានថាឆ្នាំក្រោយចាប់ពីឆ្នាំក្រោយទៅប្រាក់បៀវត្សបើក15ថ្ងៃម្ដងតើចង់ទេបានសង្កេតថាប្រាក់បៀវខែរបស់យើងមួយខែ30ថ្ងៃយើងបើក30ថ្ងៃយើងបើកម្ដងប៉ុន្តែពូបាននិយាយបានប្រកាសហើយថាប្រសិនបើពូបន្តជានាយករដ្ឋមន្ត្រីតទៅទៀតចាប់ពីឆ្នាំក្រោយទៅប្រាក់ខែ15ថ្ងៃបើកម្ដងតើគួយចង់បានទេចង់បានទេអត់ចង់បានទេ15ថ្ងៃបើកម្ដងដើម្បីគួយគួយយកប្រាក់នោះទៅបម្រើកិច្ចការដល់ទីទៀត15ថ្ងៃយើងបើកម្ដង15ថ្ងៃយើងបើកម្ដងមិនចាំបាច់ដល់30ថ្ងៃទេនេះគឺជាអ្វីដែលពូចង់ជម្រាបហើយសូមអរគុណចំពោះគួយគួយដែលបានប្រំព្រៀបហើយសូមកុំភ្លេចទៅបោះឆ្នោតត្រូវមានអត្តសញ្ញាណប័ណ្ណឲ្យបានច្បាស់លាស់មិនមែនប័ណ្ណបោះអានមិនមែនប័ណ្ណព័ត៌មានទេគឺអត្តសញ្ញាណប័ណ្ណហើយគួយទៅបោះឆ្នោតឲ្យបានគ្រប់គ្នាហើយសង្ឃឹមថាគួយនឹងបោះឆ្នោតឲ្យគណៈបកប្រជាជនដែលមានលេខរៀងទី20នៅលើសន្លឹកឆ្នោតតើបានទេអើអរគុណណាស់បន្ទាប់ពីពូនឹងទៅទទួលទានអាហារជាមួយនឹងគួយដែលនៅជាប់ខាងលើអំបញ្ញមិញហើយបន្ទាប់ទៅគួយទៅបន្តទទួលទានអាហារបន្ទាប់ពីនឹងទៅគួយអាចនឹងជប់សម្រាប់បាននៅមកល្ងាចនេះសូមអរគុណចំពោះការទទួលរបស់គួយហើយអរគុណចំពោះលោកស្រីប្រធានរោងចក្រលោកអនុប្រធានរោងចក្រដែលផ្ដល់នៅឱកាសសម្រាប់ការជួបសម្រាប់របស់គួយនៅថ្ងៃនេះហើយសូមបញ្ជាក់នេះជាផលិតកម្មជាផលិតផលដែលដេញចេញពីរោងចក្រនេះដែលជារោងចក្រ
ដែលជាផលិតផលដែលគេចាត់ទុកថាផលិតផលដែលល្បីជាងគេនៅក្នុងក្របខណ្ឌកីឡាសូម្បីតែអ្នកគេហៅថាអ្នកវ័យកូនកូនលេខ1ពិភពលោកថៃកូវក៏ពាក់ម៉ាណៃនេះដែរប៉ុន្តែម៉ាណៃនេះបានផលិតនៅកម្ពុជានេះតែម្ដងអញ្ចឹងទេកម្មកោខ្មែរយើងមិនអន់ទេមិនមែនត្រឹមតែមានរោងចក្រផលិតត្រឹមម៉ាណៃទេផលិតសូម្បីតែតាត់បាល់ពិភពលោកកន្លងទៅក៏មានក្រុមបាល់តាត់ជម្រើសជាតិនៃប្រទេសមួយចំនួនបានពាក់ខោអាវដែលផលិតនៅក្នុងប្រទេសរបស់យើងអញ្ចឹងទេយើងពិតជាមានមោទនភាពដែលប្រទេសរបស់យើងបានផលិតម៉ាយីហោល្បីល្បីរាប់ទាំងម៉ាយីហោដែលពួកអ្នកកីឡាលេខ1ពិភពលោកបានពាក់សម្រាប់ការប្រកួតរបស់ពួកគេផងយើងសូមបន្តហើយថ្ងៃនេះខ្ញុំអរគុណជាមួយនឹងកាដូនៅសម្លៀកបំពាក់មួយកំភ្លែងនេះដែលខ្ញុំនឹងប្រើប្រាស់វានៅពេលក្រោយសម្រាប់រំលឹកទៅដល់អនុសាវរីយ៍ដែលខ្ញុំមកសួរសុខទុក្ខរោងចក្រសួរសុខទុក្ខគួយៗនៅតាក់នៅរោងចក្រនៅថ្ងៃនេះអរគុណចំពោះគួយបន្ទាប់មកសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញទទួលទានអាហារថ្ងៃត្រង់ក្នុងភាពស្និទ្ធស្នាលរាក់ទាក់ជាមួយគណៈកម្មការកម្មការនីពិសេសបង្ហាញនៅភាពស្និទ្ធស្នាលដោយក្តីគោរពស្រឡាញ់អំពីសំណាក់សម្តេចប្រមុខរាជរដ្ឋាភិបាលជាមួយគណៈកម្មការកម្មការនីជាកូនចៅរបស់សម្តេចសូមបញ្ជាក់ដែរថាក្នុងរយៈពេល20ឆ្នាំចាប់តាំងពីឆ្នាំ1997រហូតដល់ឆ្នាំ2017នេះការអនុវត្តនយោបាយតាក់ទាញវិនិយោគបង្កើតការងារជូនកម្មករនយោជិតទទួលបានជោគជ័យដល់ត្រចៀកត្រចង់បំផុតក្នុងនោះវិស័យវិញ្ញាណភ័ណ្ឌកាត់ដេររោងចក្រសហគ្រាសគ្រឹះស្ថានបានកើនឡើងពីប្រមាណ64នៅឆ្នាំ1997តម្លៃនាំចេញប្រមាណជាង200លានដុល្លារនិងមានកម្មករនយោជិតប្រមាណជាង80,000នាក់រហូតមកដល់ឆ្នាំ2017រោងចក្រវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងបានកើនឡើងដល់1,107គ្រឹះស្ថានតម្លៃនាំចេញមានចំនួនជាង 7,500 លានដុល្លារនិងមានកម្មករនយោជិតចំនួនជាង 74,000 នាក់កម្ពុជាបានក្លាយជាប្រទេសនាំមុខមួយក្នុងការនាំចេញផលិតផលកាត់ដេរនៅលើទីផ្សារពិភពលោករហូតមកដល់ពេលនេះសហគ្រាសគ្រឹះស្ថានដែលបានចុះបញ្ជីជាមួយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានចំនួន11,168 គ្រឹះស្ថាននិងមានកម្មករនិយោជិតចំនួនជាង1,240,000នាក់ដោយទទួលបានប្រាក់ឈ្នួលជាមធ្យមប្រមាណជាង2,000លានដុល្លារក្នុងមួយឆ្នាំព្រមទាំងបានបង្កើតមុខរបរប្រយោលបន្ថែមដល់ប្រជាពលរដ្ឋប្រមាណ7លាននាក់ជាមួយនឹងកិច្ចខិតខំប្រឹងប្រែងមិនខ្លាចនៃហត់នេះសម្តេចតេជោនាយករដ្ឋមន្ត្រីបានប្រកាសរួចហើយពីការខិតខំដោះស្រាយនៅអតុល្យភាពនិងបញ្ហាប្រឈមចំនួន11ចំណុចក្នុងការចូលរួមលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់កម្មករកម្មការនីនៅគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជា
ដើម្បីឲ្យកម្មកកម្មការនីនៃយើងកាន់តែទទួលបាននៅការលើកកម្ពស់និងជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃសូមបញ្ជាក់ដែរថានៅក្នុងពិធីទទួលទានអាហារថ្ងៃត្រង់នោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានភ្លក់រសជាតិមុខម្ហូបដែលកម្មកកម្មការនីនៃយើងចម្អិនដោយផ្ទាល់ដៃនិងបានកោតសរសើរពីរសជាតិម្ហូបអាហាររបស់កម្មកកម្មការនីនឹងបានបង្ហាញពីភាពស្និទ្ធស្នាលរវាងថ្នាក់ដឹកនាំនិងកម្មកកម្មការនីជាកូនចៅកូនក្មួយទាំងអស់របស់សម្ដេចតាមរយៈការថតបង្ហោះ selfie ក្នុងភាពរីករាយគោរពស្រឡាញ់ដោយស្មោះបំផុតប្រៀបដូចឪពុកនិងកូនក្នុងមហាគ្រួសារខ្មែរតែមួយយ៉ាងដូច្នេះ។